វិលត្រឡប់មកជួបជាមួយនឹងខ្ញុំបាទសាជាថ្មីជាមួយនឹងវីដេអូតម្រូវឆ្នោតយួនបាទសម្រាប់ឆ្នោតយួនថ្មីឆ្នោតយួនចាស់សម្រាប់ថ្ងៃទី4ខែ7ឆ្នាំ2026អញ្ចឹងលេខលតាបងប្អូនពុកម៉ែបងប្អូនទាំងអស់គ្នាបាទជារៀងរាល់ថ្ងៃគឺបងប្អូនតែងតែទទួលបាននៅតម្រុយឆ្នោតបាទពី Channel ខ្ញុំបាទបាទហើយសម្រាប់បងប្អូនដែលមិនទាន់បានចុចជាវចុច Subscribe ហ្នឹងក៏សូមបងប្អូនកុំភ្លេចជួយចុចម្នាក់មួយដើម្បីទទួលបាននូវលាភសំណាងបងប្អូន comment 168ជាសៀដើម្បីបងប្អូនថ្មីថ្មីបានទទួលនៅវីដេអូនេះទាំងអស់គ្នាបាទហើយបងប្អូនក៏ជាការដល់ជាកម្លាំងចិត្តសម្រាប់ខ្ញុំបាទមកដែរដើម្បីដល់បងប្អូនចុចជាវហើយចុចសញ្ញារូបកណ្ដឹងហ្នឹងបាទអញ្ចឹងបងប្អូនកុំឲ្យបងប្អូនទន្ទឹងរង់ចាំយូរយើងចូលទៅកាន់តម្រុយរបស់យើងតែម្ដងបាទហើយបងប្អូនបាទជំរាបជូនម្ដងទៀតបាទឆ្នោតដែលយើងលេងហ្នឹងគឺយើងលេងឆ្នោតយន្តថ្មីនិងឆ្នោតយន្តចាស់បងប្អូនអាចលេងបានសម្រាប់ម៉ោង10កន្លះម៉ោង1កន្លះម៉ោង4កន្លះម៉ោង6កន្លះបាទចឹងបងប្អូនអាចយកទៅលេងបានសម្រាប់លេខគឺយើងមាន4គ្រាប់ដើម្បីចែកជូនហើយលេខធំយើងមានមួយគ្រាប់អញ្ចឹងបងប្អូនយកទៅធ្វើការផ្សងសំណាងយកលុយយកកាក់ទាំងអស់គ្នាអញ្ចឹងកុំឲ្យបងប្អូនទៅទៅរចាំយូរយើងចូលទៅកាន់តម្រុយរបស់យើងតែម្ដងសម្រាប់គ្រាប់ទី1សម្រាប់ថ្ងៃទី4ខែ7សម្រាប់លេខល្អថ្ងៃនេះគឺបងប្អូនទាំងអស់គ្នាបាទគឺយើងលេងកៅគាត់បាទយើងលេងកៅគាត់គ្រាប់ទី2យើងលេង12គ្រាប់ទី3យើងលេង75និងគ្រាប់ទី4យើងលេង62បាទត្រី A B C D បាទសម្រាប់4គ្រាប់នេះបាទហើយចំពោះលេខធំវិញបាទសម្រាប់ថ្ងៃទី4នេះលេខធំគឺយើងមានមួយគ្រាប់បាទបងប្អូនអាចគុណបានគឺយើងយក9 14គុណបាទ9 14គុណបាទបងប្អូនអាចគុណ149 194បាទហើយ4 19 491 9 14 941បាទឬក៏9អឺបាទហ្នឹងហើយអាចយកទៅគុណបានសម្រាប់លេខនេះបាទហើយបងប្អូនគ្រាន់បើបងប្អូនអត់ចេះគុណបងប្អូនអាចយកទៅប្រាប់មេទៅបងប្អូននឹងមេគេនឹងគុណឲ្យបងប្អូនអញ្ចឹងបងប្អូនកុំឲ្យខកខានអាចយកលេខទៅលេងដើម្បីយកលៀបយកសំណាងទាំងអស់គ្នាអញ្ចឹងវីដេអូនេះក៏មានតែប៉ុណ្ណឹងអរគុណអ្នកទាំងអស់គ្នាជូនពរសំណាងល្អទាំងអស់គ្នាសូមគោរពលា។